ម្ចាស់យានដ្ឋាន Royal Enterprise បើករថយន្តបុកដើមឈើបាក់រលើងទាំងរឹសបង្កការភ្ញាក់ផ្អើលទាំងព្រឹករិទ្ធនីភ្នំពេញរថយន្តមួយគ្រឿងម៉ាក Toyota Matrix ពួរទឹកមាសអត់ស្លាកលេខត្រូវម្ចាស់យានដ្ឋានមួយដែលមានយីហោ Royal Enterprise បើករិយាយថយក្រោយជរលបុកដើមឈើមួយដើមបណ្ដាលឲ្យបាក់រលើងទាំងរឹស រដ្ឋការណ៍នេះបងកកការភ្ជាប់អាលការពិវិលៀងម៉ង6ព្រឹកថ្ងៃទី9ខေវិការ2014នៅចំណុចមុខយិនឋានខាងលើស្ថិតនៅក្នុងដីឡូលេខ183វិធ័យព្រិនេរុភូមិទី15សង្កាត់ផ្សារដើមគោកខណ្ឌទួលគោកប្រភពព័ត៌មានពី kalangan កាត់បានដឹងថាមុនពេលកាត់គេឃើញបរុសម្នាក់ដែលជាមជ្ឈះយិនឋានបើករົດយន្តចេញពីក្នុងយិនឋានដើម្បីដាក់ tang លក់លើចិញ្ច ամ ផ្លូវ គណៈនោះអ្នកបើបបបានរាយរយជនថយក្រោយស្រាប់តែជ្រុលទៅបុកដើមឈើមួយដើមដែលមានទំហំប៉ុនខ្លួនមនុស្សបណ្ដាលឲ្យបាក់រលំទាំងរឹសចំណាយរយជនរោងការខ掘ខាតផ្នែកខាងក្រោយបន្ទាប់ពីបងកករួចម្ចាស់រយជនបានយករយជនខាងលើទៅលាក់ទុកហើយយករយជនមួយគ្រឿងទៀតម៉ាក Highlander ពូទឹកមាសមកដាក់ក្បែរដើមឈើដែលបាក់រលំនោះដើម្បីបងវែងដានកិច្ចពីការតទូកទៅត្រូវ តែត្រូវប្រជាប្រដ្ឋនៅក្បែរនោះរេការទៅសមាទិកចោះមកយុគរថយន្តខាងលើនឹងខាត់មច្ាស់នាំទៅកាន់អធិការណ្ឋានខានទូគោកដើម្បីដោះស្រាយសងការខូចខាតកោះសន្តិភាពសម្រាប់ក្រុមស្រុតវណ្ណៈ